បើតាមការអះអាងរបស់មន្ត្រីនៃរបបសន្តិបលាជាតិរបបសន្តិសុខសង្គមកិត្តដល់ចុងឆ្នាំ2015នេះគឺរបបសន្តិសុខសង្គមមានសមាជិកជាកម្មករនិយោជិតរហូតដល់ជាង1លាននាក់ឯណោះ កត្រឹមដំណាច់ឆ្នាំ2015នេះបេឡាជាតិរបបសន្តិសុខសង្គមរបស់ក្រសួងការងារបានពង្រីកវិសាលភាពរបស់ខ្លួនផ្នែកហានិភ័យការងារគ្របដណ្ដប់ទូទាំងប្រទេសហើយដោយបានចូលបញ្ជីសារពើសរុបបានចំនួន7774និងមានកម្មកតានយោជិតសរុបចំនួន1លាន21588នាក់ នេះបើតាមការលើកឡើងរបស់អាដាមអិតសំហេញរដ្ឋមន្ត្រីក្រសួងកាងារនៅក្នុងសិក្ខាសាលាស្ដីអំពីការពង្រឹងនិងការអភិវឌ្ឍប្រព័ន្ធសន្តិសុខសង្គមសម្រាប់ជនទាំង lain ដែលស្ថិតនៅក្រោមបទបញ្ញត្តិនៃច្បាប់ស្ដីអំពីកាងារដែលធ្វើឡើងនៅស្ថានការអង្គការកុងទីនង់តាល់រាជធានីភ្នំពេញនៅប្រទេសម៉ៃនីបើតាមអាដាមរដ្ឋមន្ត្រីសម្រាប់សមាជិកទាំងជាង1លាននាក់នោះមានការផ្ដល់តាវកាលក ចំនួន18699នាក់នឹងបានចេញសេចក្តីសម្រេចបើផ្តល់តាវកាលឹកហានិភ័យខាងងារកម្មករនយោជិតរួមមានតាវកាលឹកព្រះបาลតាវកាលឹកខែតួងតាវកាលឹកបាត់បង់សមត្ថភាពខាងងារបដិស័នតាវកាលឹកបាត់បង់សមត្ថភាពខាងងារអចិន្ត្រៃយ៍តាវកាលឹកអូតរៈជីវីវិភេតបោជាសត្វ តាមវកលអ្នកចាំថៃរសានិងសេវាពុនិតិសម្បទាដែលចំណាយអស់ថវិកាចំនួន78000រៀលដូចសម្រាប់ផ្នែកថែទាំសុខភាពវិញគឺក្របដំដប់ឬកម្មកោនយោជិតទាំងអស់ដែលបានកំណត់ដោយច្បាប់ស្ដីពីរបបសន្តិសុខសង្គមដែលຫາហៅកាត់ថាបសស ដោយបច្ចុប្បន្នបអសសបានទទួលយកនិងកំពុងតែដំណើរការគម្រោងធានារ៉ាប់រងសុខភាពដោយស្ម័គ្រចិត្តសម្រាប់កម្មគណៈរោងចក្ររបស់អង្គការ HIP ដែលគម្រោងនេះគ្របដណ្ដប់លើសេវាវិជ្ជាជីវៈថែទាំវិជ្ជសាសនិងសេវាបញ្ជូនជនរងគ្រោះសូមបញ្ជាក់ថារបបសន្តិសុខសង្គមគឺជាកម្មវិធីនយោបាយដ៏សំខាន់មួយរបស់រដ្ឋាភិបាលដែលមានគោលបំណងលើកស្ទួយឬជួយលើកកម្ពស់នៅសុខុមាលភាពប្រជាជនតាមរយៈវិធានការ ចំណួយដើម្បីធានាដល់សិទ្ធិក្នុងការទទួលបាននូវធនធានគ្រប់គ្រាន់ដូចជាអាហារទីជំរងសុខភាពសวัสดิភាពជាពិសេសគឺចំពោះជនងាយរងគ្រោះសេវារបបសន្តិសុខសង្គមនេះត្រូវបានគេហៅថាជាសេវាសង្គមដែលបច្ចុប្បន្នបានក្លាយទៅជាផ្នែកដ៏សំខាន់មួយនៃសํานិញសวัสดิភាពសង្គមនៅក្នុងតាមវិធីនយោបាយយុត្តសាស្ត្រទៅកាន់ដំណាក់កាលទី3របស់រដ្ឋអភិបាលកម្ពុជា